Next day. គេងមកផ្លែតព្រឹកបាត់អត់ទាន់គេឆ្អែតផងតែមានអារម្មណ៍ថាថ្ងៃហ្នឹងគេលក់ស្រួលជាងរាល់ដង Maybe ពាក្យគាត់ណែបើរត់តែដឹងអូយហែងកុំគិតចឹងមើលដឹងថាអៀនអត់ស្អីអាខ្ញុំចាប់ដើមមានចិត្តលើរត់ហើយមែនបើខ្ញុំចេះតែគិតពីរត់ចឹងហើយចិត្តគិតច្រើនណាស់ទៅមួយទឹកសាន់ចិត្តដល់អន្តរៀនផង ចុំណាគេនឹងទេមកទាំងព្រឹកហ្នឹងកំពុងគេងស្រួលផងអាលេខរិនតានេះហើយទេមកស្អីហ្នឹង ហេលីលីយើងមានរឿងចង់ប្រាប់ឯងហ្នឹងណា រឿងអីគេរិន រឿងហ្នឹងហែងស្ដាប់ហើយដឹងតែ surprise ហ្មង ប្រាប់លឿនមកចង់ដឹងថា surprise ដូចមាត់ហែងនិយាយអត់ ស្អែកហ្នឹងឯងយើងទៅភ្នំពេញវិញហើយបែកគ្នាឡើង2ឆ្នាំឥឡូវបានជួបគ្នាវិញហើយ អឺហែងមកភ្នំពេញវិញមែនក៏អីចឹងហែងមកប៉ុន្មានថ្ងៃ អូយើងទៅភ្នំពេញប្រហែលមួយខែអីហ្នឹង ឥឡូវហែងពងនៅណាយើងពងនៅលើយន្តហោះយើងចេញមកតាំងពីម៉ោង5មកប៉ុន្តែយើងមិនបានប្រាប់ឯងហើយចុះហែងមកមួយណាគេមកមួយប៉ាហែងមែន អូយើងមកមួយបងប្រុសយើងហ្នឹងណាដោយសារប៉ារវល់ប៉ាបានមកលេងខាងម៉ាក់មួយយើងទេ និយាយរឿងបងប្រុសហែងចឹងចង់ឃើញមុខបងប្រុសហែងដល់ហើយ អូហើយមុខបងប្រុសយើងមុខដូចមនុស្សម្នាដែរហ្នឹងឥឡូវហែងទៅរៀនសិនទៅកុំឲ្យយឺតណាមួយស្លាហែងចូលរៀនម៉ោង9ហែងត្រូវមួយតាក់មួយអីទៀតហ៎ OK អញ្ចឹងយើងរកខកទៅមួយទឹកតិចសិនអញទៅរៀន bye រៀន មានអារម្មណ៍ថាអត់សូវហ៊ាននិយាយរត់រត់មែនទេ Good morning សៃហើយសៃយប់មិញគេងលក់ស្រួលអត់ មានអីខ្ញុំគេលក់ស្រួលធម្មតាតែឲ្យចោះរត់អត់ មិញខ្ញុំគេងលក់ស្រួលទៅសៃខ្ញុំសុបិនឃើញនារីដ៏ស្រស់ស្អាតម្នាក់ សូមនារីក្នុងសម័យរត់ឯងណាគេប្រាប់ខ្ញុំផងមើល នារីនៅក្នុងសុបិនខ្ញុំគឺសៃឯងហ្នឹងហើយ ហឺមិនស្គាល់សម័យខ្ញុំ សៃ ទេគាត់មានចិត្តលើខ្ញុំអើខ្ញុំមានប្រាប់ណាខ្ញុំគ្រាន់តែនឹករឿងយល់សប្យប់មិញនេះថារកប្រាប់រត់ឯងដែរតែផ្លេចចឹងក៏អត់មានអីប្រាប់ទេ អញ្ចឹងសៃអត់មានផ្លេចទេណាថាសៃឯងទៅមើល movie មួយខ្ញុំកាលពីយប់មិញហ៎ ខ្ញុំអត់ភ្លេចទេថាទៅមើល movie មួយរត់ម៉ោង1ហ៎ ខ្ញុំស្មានតែសៃឯងផ្លេចបាត់ហើយតែប៉ែននៅចាំសោះអញ្ចឹងបានគួរឲ្យស្រឡាញ់ សៃហែងកុំអៀនមើលរត់ទៅសៃយើងតើអត់មានអីឡើងទេ អញ្ចឹងក៏ផ្លេចម៉ោង1ឯងទៅមើលកនណា OK រត់ខ្ញុំដឹងហើយរត់មកលឿនម៉េះ មកលឿនព្រោះមកចាំសៃនោះអី Oh how cute bro Anything for you princess អួយរត់ហើយខ្ញុំបានសួរទៀតហើយរត់គួរឲ្យស្រឡាញ់មែនណា ពេលចូលយើងកាន់ដៃគ្នាបានអត់ អួយកាន់ដៃគ្នាមានអារម្មណ៍អផងភ័យផងមិនទេ បានតាកាន់ដៃគ្នាបាន After 2 hour. សៃចង់ទៅណាទៀតអត់ ថាចង់ទៅទិញអីតិចហ្នឹងណា សៃទិញអីចាំខ្ញុំជូនទៅណាមួយចាំខ្ញុំជួយកាន់នៅវ៉ាន់ខ្លះខ្លះ អូបើរត់ចង់ជូនទៅហើយចង់ក៏បានដែរបានគ្នាផង សៃថាទិញតិចអីតែនេះច្រើនណាស់ណាមិនមែនតិចទៀតទេ នឹងតែតិចតើឡើយខ្ញុំដល់មកទៅហូមហើយអាវ៉ាន់ខ្ញុំឲ្យខ្ញុំវិញមកចាំខ្ញុំយកទៅហូមខ្លួនឯង OK សៃសុខសប្បាយតាមផ្លូវ រត់ក៏ដូចគ្នាដែរណា ជុំណាគេនឹងដើរអត់មើលទេមែនបានដើរបុកមនុស្សទាំងរស់អញ្ចឹង ណាគេដើរបុកណាគេមុនអត់មើលមែនដើរគិតតែនិយាយគ្នាអត់មើលផ្លូវ ប្រូនេះស្អាតគ្រាន់បើហើយសម្ដីបានទៀត អាហួរហើយដើរបុកគេមុនសោះ ខ្ញុំសុំទោសផងហើយយូឯងមានត្រូវណាអត់ អត់មានត្រូវកន្លែងណាទេថ្ងៃក្រោយដើរមើលផ្លូវផង បាទចាំថ្ងៃក្រោយខ្ញុំដើរមើលផ្លូវវិញខ្លាចដើរបុកយូរទៀតនេះមុននឹងទៅប្រាប់ខ្ញុំបន្តិចមើលថាយូរញ៉ាំអី ខ្ញុំឈ្មោះខាយ ឈ្មោះកៃសង្ឃឹមជួបកៃទៀតណាអីអាខេនអញមានអារម្មណ៍ថាចាប់ផ្ដើមចាប់អារម្មណ៍ម្នាក់កៃនឹងហើយនេះ អើយអានេះស្មានតែវាឈប់ចាប់អារម្មណ៍ប្រុសគ្នាឯងហើយតាមពិតវានៅចាប់អារម្មណ៍ប្រុសគ្នាឯងដែរសោះ Part 4.